លុយអញ្ចឹងអ្នកអរគ្នាចាំដល់ធ្វើមិនតោះមើលមួយអ្នកអរគ្នាមុនដំបូងវត្ថុដែលយើងត្រូវមានគឺกระดาษសម្រាប់ខ្ចប់បាច់ផ្ការបស់យើងមានប្រភេទហ្នឹងនិងមានប្រភេទមួយទៀតនៅពេលដែលធ្វើទៅអ្នកអរគ្នាបានឃើញហើយតែกระดาษនេះគឺមានប្រយោជន៍ថងថាយើងនឹងយកវាមកធ្វើជា snow បែបនេះ snow នៃលុយណា snow នៅខាងក្នុងគឺយកវាមកធ្វើបែបហ្នឹងអញ្ចឹងហើយយើងត្រូវយកវាមកកាត់ឲ្យទូចកាត់ប៉ុណ្ណឹងនេះកាត់ប៉ុណ្ណឹងណាយើងត្រូវមានឈើចកាក់กระดาษលុយរបស់យើងនិងថង់ប្លាស្ទិកអញ្ចឹងដំបូងយើងត្រូវយកឈើចកាក់ហ្នឹងយកមករុំជាមួយនឹងกระดาษស្បៃរបស់យើងហ្នឹងដាក់វានៅជាហៀងចេះវា4ជ្រុងអញ្ចឹងយើងដាក់វាស្ត្រីកោនចេះហើយបាត់វាមកស្ដាំបាត់វាមកឆ្វេងចាប់មកទុយក្រុមវាជាប់បិទស្កត់របស់យើងហ្នឹងត្រូវតែបិទឲ្យមកដល់ឈើចកាក់បើមិនជាអត់បិទដល់ឈើចកាក់ទេអាការរបស់យើងហ្នឹងវានឹងរុញចុះរុញឡើងហ្មងអត់ពីរុញចុះរុញឡើងឆាប់របូតទៅចឹងយើងបិទវាដល់ឈើចកាក់យើងណាល្មូវាបន្តិចទៅឃើញទេអត់របូតទេប្រកាសថាពេលយើងដកចុះដកឡើងទៅគឺវាអត់របូតទេអញ្ចឹងយើងបានហើយយើងទុកវាសិនយើងយកលុយមកញាប់ចូលយកលុយញាប់ចូលក្នុងថង់យកលុយញាប់ចូលក្នុងថង់អញ្ចឹងហើយយើងយកកន្ត្រៃមកកាត់កន្លែងដែលសល់ណាខាងក្រោមនេះយើងមិនបាច់កាត់ក៏បានដែរប៉ុន្តែបើសិនជាចង់ឲ្យស្រួលបត់កាត់ទៅកាត់ជាងទៀតកាត់ប្រយ័ត្នផងប្រយ័ត្នកាត់ទៅវាឆេដល់លុយយើងណាយើងកាត់បានអញ្ចឹងហើយបន្តមកទៀតយើងយកការរបស់យើងហ្នឹងយកមកដាក់ចំកណ្ដាលខ្ញុំសុំហៅវាថាផ្កាហ្មងណាព្រោះខ្ញុំចង់ធ្វើវាហ្នឹងគឺវាលម្អផ្កាខាងក្នុងប៉ុន្តែដើម្បីងាយហៅគឺហៅផ្កាហ្មងហើយភ្លេចបិទស្កត់កណ្ដាលយើងបិទស្កត់កណ្ដាលសិនបិទស្កត់កណ្ដាលអាកន្លែងដងផ្ការបស់យើងហ្នឹងជាមួយលុយហ្នឹងណាដងឈើចកាក់របស់យើងហ្នឹងជាមួយលុយហ្នឹងយើងបិទទៅនឹងសិនតមកទៀតបត់វាចូលទៅក្នុងចឹងទៅបត់វាចូលទៅក្នុងបែបនេះបិទស្កត់វាការរបស់យើងនឹងចេញជារូបរាងអញ្ចឹងនៅពេលដែលយើងធ្វើវាបានច្រើនគ្រប់ចំនួនហើយយើងអាចយកវាទៅខ្ចប់ហើយយើងយកកន្ត្រៃមកកាត់ណាកាត់កន្លែងក្បាលនឹងចេញបន្តិចតោះមកទៀតយើងយកផ្កាដែលយើងដាក់ហើយហ្នឹងយើងយកមកដាក់ចំកណ្ដាលឲ្យវាលុយចេញមកបន្តិចបានតែចេញមកច្រើនពេកទេហើយបិទស្កត់ចំកណ្ដាលតោះទៀតទៅកាត់បាត់